ចាប់ផ្ដើមចេះស្រឡាញ់ខ្លួនឯងចាប់ផ្ដើមឆ្លាតបងប្អូនពីមុនអត់ដល់ពេលខូចចិត្តពិបាកចិត្តណានិយាយពីថាជះលុយ4 10ម៉ឺនទិញប៊ីយ៉ាទិញសាច់ខ្លែមហៅគេមកផឹកហើយអាសូបានផឹកទៅលោកអើយមានសូវបានផឹកទេអាឡ័យតែខូចចិត្តអាអ្នកកដោផឹកអស់ឥឡូវអត់ភ្លើទៀតទេ10ម៉ឺនអីជះលុយមកត្រាំតដោះគោម៉ាសាមុខម៉ាសាស្បែកនេះបានគេធ្វើទៅសៃឲ្យមកស្រួលខ្លួនហើយអ្វីដែលកាន់តែពិសេសទៀតណា ពេលយើងម៉ាស្សាឲ្យស្បែកយើងស្អាតមុខយើងអត់ចាស់មុនអាយុទេអញ្ចឹងលែងចាយលុយខុសគោលដៅឯងនៅពេលដែលយើងចាប់ផ្ដើមស្រឡាញ់ខ្លួនឯងច្បាស់លាស់ថាយើងស្រឡាញ់ខ្លួនឯងដល់កម្រិតណាចាយលុយលែងខុសគោលដៅហ្មងពីមុនឲ្យតែពិបាកចិត្តអីអត់ចេះផឹកសោះហ្នឹងណាទិញវិយាមួយកេះសាច់ខ្លែមសាច់អីបោកលុយចុះឡើងចុះឡើងអស់4 10ម៉ឺនហើយអាសូបានផឹកទៅអាឡ័យតែអង្គុយសេតអាអ្នកកដោផឹកអស់ឥឡូវលែងភ្លឺហើយ ទុកលុយ100000ទៅត្រាំដោះគោម៉ាសាស្បែកម៉ាសាមុខធ្វើឲ្យស្បែកស្អាតក្មេងជាងវ័យហ៎លែងភ្លើដូចមុនហើយអញ្ចឹងសម្រាប់អ្នកដែលសេតសេតណាចង់ឲ្យខ្លួនឯងអឺស្បែកស្អាតហើយកាត់ stress ម៉ាសាត្រាំទៅដោះគោទៅតន់គេកំពុងតែមាន promotion។